គេណាំមិនហ៊ានឆាតទៅគេអូនក៏ចិត្តខ្លាំងដែរសុំទោសខ្លាចថោករៀងខ្លួនមិនចេះតាមអង្វរហើយមិនចេះលួងលោមពេលដែលបាត់បង់ស្មូនទើបតាំងខ្លួនថាស្ដាយក្រោយយ៉ាងណាក៏យ៉ាងណាប្រឹងគ្មានប្រយោជន៍ទេព្រោះគេមានអ្នកថែគេមានអ្នកក្បែរថែជីវ៉ាយ៉ាងណាក៏យ៉ាងណាបានព្រោះគេលែងត្រូវការមិនបានលួងជីវ៉ាមួយពេលខ្លីអូនមានគេបាត